ตนังคีรีแดนใดไอสารตั้งใดพิมีนเปรียบอานทานสู่ดอมจีริกอมนัดบ่บ่ตรอแจตรอจุมยังบ้านสุขสันต์ที่รุ่มกรอมสนาใดดอจ้าខេត្តរតនគិរីស្ថិតនៅភាគឦសាននៃព្រះរាជាណាចក្រកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ1959ក្នុងរជ្ជកាលសម្ដេចព្រះនរោត្តមសុរាម្រិតដែលត្រូវបានកាត់ចេញពីខេត្តស្ទឹងត្រែងនិងមានចម្ងាយពីរាជធានីភ្នំពេញ588គីឡូម៉ែត្រធ្វើដំណើរតាមផ្លូវជាតិលេខ 6A ផ្លូវជាតិលេខ 7 និងផ្លូវជាតិលេខ 78 ដោយមានព្រំប្រទល់ខាងលិចជាប់នឹងខេត្តស្ទឹងត្រែងខាងកើតជាប់នៅខេត្តយាឡៃនិងខេត្តកន្ទុំនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រវែង210គីឡូម៉ែត្រខាងជើងជាប់នៅខេត្តអត្តពើនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវប្រវែង165គីឡូម៉ែត្រនិងខាងត្បូងជាប់នៅខេត្តមណ្ឌលគិរីភូមិសាស្ត្រខេត្តជាតំបន់ខ្ពង់រាបសម្បូរភ្នំជ្រោះជ្រោងជ្រលងដងអូនិងព្រៃឈើគ្រប់ប្រភេទហើយមានទន្លេឆ្លងកាត់ចំនួន2គឺទន្លេសេសាននិងទន្លេស្រែពកខេត្តរតនគិរីមានផ្ទៃដីសរុប1782គីឡូម៉ែត្រក្រឡារដ្ឋបាលដែនដីត្រូវបានចែកជា1ក្រុងនិង8ស្រុក46ឃុំ4សង្កាត់និង243ភូមិបច្ចុប្បន្នខេត្តមានប្រជាជនសរុបចំនួន 206,857 នាក់ស្ត្រី 102,479 នាក់មានគ្រួសារសរុបចំនួន 47,748 គ្រួសារក្នុងនោះប្រជាពលរដ្ឋមានអាយុចាប់ពី18ឆ្នាំឡើងមានចំនួន 109,862 នាក់ដងស៊ីទេប្រជាពលរដ្ឋ19នាក់ក្នុង1គីឡូម៉ែត្រការ៉េនិងមានជនជាតិដើមភាគតិចចំនួន8អំបូរមានប្រមាណជាង 58% នៃប្រជាពលរដ្ឋទូទាំងខេត្តប្រជាពលរដ្ឋ 82% ប្រកបរបរធ្វើស្រែចម្ការក្រៅពីនេះមានការងារសិប្បកម្មសេវាកម្មនឹងការងារផ្សេងៗទៀតដែលជាមូលដ្ឋានក្នុងការលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃក្នុងឆ្នាំ2017ខេត្តមានផលិតផលក្នុងស្រុកសរុបមានប្រមាណ 849,357.1 លានរៀលស្មើនឹង 210.1 លានដុល្លារចំណូលសម្រាប់ GDP 1,149 ដុល្លារនិងនៅឆ្នាំ2018កើនឡើង 1,238.5 ដុល្លារនៅក្នុងខេត្តមានគ្រួសារក្រីក្រសរុប 8,187 គ្រួសារនិងមានពលរដ្ឋជាង 1,000 គ្រួសារបន្ថែមទៀតដែលក្រីក្រនិងងាយរងគ្រោះដោយសារវិបត្តិជាសកលនៃការរីករាលដាលនៃមេរោគ COVID-19 ទទួលបានសាច់ប្រាក់ពីរាជរដ្ឋាភិបាលដោយឡែកគ្រួសារអតីតយុទ្ធជននិងគ្រួសារអតីតមន្ត្រីរាជការស៊ីវិលមានចំនួន 1,136 គ្រួសារទទួលបានរបបនយោបាយពីរដ្ឋដែលចំណាយជាប្រចាំជាង610លានរៀលក្នុងមួយខែក្នុងនោះគ្រួសារអតីតយុទ្ធជនក្រីក្រចំនួន59គ្រួសារទទួលបានជាផ្ទះនិងដីសម្បត្តិសង្គមគិច្ចដើម្បីមានលទ្ធភាពក្នុងការលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃអំពីការងាររដ្ឋបាលសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខនយោបាយក្នុងនាមអាជ្ញាធរខេត្តភារកិច្ចសំខាន់បំផុតគឺការរក្សាសន្តិសុខសណ្ដាប់ធ្នាប់នឹងសវត្ថិភាពសង្គមនៅក្នុងដែនសមត្ថកិច្ចរបស់ខេត្តធានាបាននូវភាពសុខដុមរមនាទាំងផ្លូវកាយនិងផ្លូវចិត្តជូនបងប្អូនប្រជាពលរដ្ឋក្នុងការប្រកបរបរទទួលទានប្រចាំថ្ងៃក្នុងនាមគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តក្រោមកិច្ចសហការពីកម្លាំងសមត្ថកិច្ចអង្គភាពជំនាញគ្រប់ស្ថាប័ននៅក្នុងខេត្តឆ្នាំ2019កន្លងមកនេះបានអនុវត្តប្រកបដោយស្មារតីយកចិត្តទុកដាក់ខ្ពស់លើរាល់បទបញ្ជានានាដែលរាជរដ្ឋាភិបាលដាក់ចេញវឌ្ឍនភាពនៃដំណើរការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឆ្នាំ2019កន្លងមកនេះបានអនុវត្តនៅវេទិកាសាធារណៈនៅទូទាំងខេត្តចំនួន 1,074 លើកមានអ្នកចូលរួម 53,612 នាក់និងត្រូវបានជំរុញកាន់តែសកម្មផលគ្រប់មូលដ្ឋាននិងតាមក្នុងផ្ទះរបស់ប្រជាពលរដ្ឋតាមរយៈវេទិកាសាធារណៈកន្លងមកនេះគឺបានលើកយកប្រធានបទចំនួន9ចំណុចរបស់លក្ខណៈសម្បត្តិនៃភូមិឃុំមានសុវត្ថិភាពនិងលើកឡើងចំណុចដែលស្របទៅនឹងសភាពការជាក់ស្ដែងក្នុងមូលដ្ឋានដើម្បីផ្សព្វផ្សាយធ្វើការបំផុសគំនិតឲ្យប្រជាពលរដ្ឋចូលរួមយោបល់អំពីបញ្ហារបស់ពួកគាត់គោលនយោបាយភូមិឃុំមានសុវត្ថិភាពបានឆ្លុះបញ្ចាំងនូវឆន្ទៈប្រជាពលរដ្ឋចូលរួមក្នុងចលនាប្រជាការពារភូមិឃុំដោយស្មារតីស្មោះស្ម័គ្រនិងសហការក្នុងសកម្មភាពរក្សាសន្តិសុខយ៉ាងជិតស្និទ្ធ
ជាមួយនេះយើងបានពង្រឹងកម្លាំងប្រជាការពារដែលបច្ចុប្បន្នមានចំនួន 216 ក្រុមមានមនុស្សសរុប ចំនួន 2414 និងកោះសន្តិសុខនៅតាមភូមិសរុប 216 ប៉ុស្តិ៍ក្នុងចំណោម 243 ភូមិអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិនិងច្រកទ្វារព្រំដែនអន្តរជាតិឆ្នាំកន្លងមកនេះអាជ្ញាធរខេត្តបានខិតខំលើកកម្ពស់កិច្ចសហប្រតិបត្តិការទំនាក់ទំនងល្អជាមួយបណ្ដាខេត្តជាប់ព្រំដែន រួមមានខេត្តអត្តពីឡាវខេត្តកន្ទុំនិងខេត្តយ៉ាឡៃវៀតណាមបានរៀបចំកិច្ចប្រជុំទ្វេភាគីតាមរបបវិលជុំធ្វើជាម្ចាស់ផ្ទះពីឆ្នាំម្ដងដើម្បីជំរុញការងារទំនាក់ទំនងពាណិជ្ជកម្មសេដ្ឋកិច្ចវប្បធម៌និងទេសចរព្រមទាំងបង្កើតនូវវប្បធម៌ជូនពរគ្នាទៅវិញទៅមករាល់ពិធីបុណ្យនានារបស់ជាតិរៀងរាល់ខ្លួនទន្ទឹមនឹងនោះខេត្តរតនគិរីក៏បានចងសម្ព័ន្ធមេត្រីភាពជាមួយនឹងក្រុងចុងចរខេត្តខ្វាងស៊ីនៃសាធារណ
ន់នៃព្រះរាជាណាចក្រថៃដើម្បីបង្កើតឱកាសវិនិយោគទេសចរណ៍វប្បធម៌និងការអប់រំទៅវិញទៅមកក្នុងរយៈពេលពេញមួយឆ្នាំមកនេះច្រកទ្វារអន្តរជាតិអូយ៉ាដាវជាប់ជាមួយច្រកទ្វារអន្តរជាតិលេថាញ់ខេត្តយ៉ាឡាយប្រទេសវៀតណាមជាច្រកនាំចេញនាំចូលដ៏សំខាន់បំផុតនៅក្នុងខេត្តឆ្នាំកន្លងមកយើងបានប្រមូលចំណូលពន្ធគយពីការនាំចេញនាំចូលតាមច្រកទ្វារព្រំដែនអន្តរជាតិសរុបចំនួន 217,599,585 រៀលគុណអំពីការងារលើកកំពស់ការផ្តល់សេវាសាធារណៈគ្រប់ប្រភេទខេត្តរតនគិរីមានអង្គភាពច្រកចេញចូលតែមួយនៅសាលាខេត្តមួយទីតាំងនិងការិយាល័យច្រកចេញចូលតែមួយសាលាក្រុងស្រុកចំនួន3ទីតាំងបាននឹងកំពុងដំណើរការអនុវត្តការងារផ្តល់សេវាសរុបចំនួន14វិស័យនិងការិយាល័យច្រកចេញចូលតែមួយទីតាំងទៀតនៅសាលាស្រុកលំផាត់បាននឹងកំពុងសាងសង់ក្រុងនឹងបើកដំណើរការផ្តល់សេវានាពេលខាងមុខនេះក្នុងរយៈពេល1ឆ្នាំកន្លងមកនេះអង្គភាពច្រកចេញចូលតែមួយបានផ្តល់សេវាសរុប1533សេវានិងបានទទួលកម្រៃសេវាសរុប884,819,315រៀលដល់ឡែកចំពោះស្រុកដែលពុំទាន់មានសមត្ថភាពដំណើរការការិយាល័យច្រកចេញចូលតែមួយបានគឺយើងបាននឹងកំពុងជំរុញរៀបចំជាយន្តការច្រកចេញចូលតែមួយដោយប្រើប្រាស់មន្ត្រីដែលមានជាក់ស្ដែងនៅក្នុងអង្គភាពអំពីវិស័យកសិកម្មខេត្តរតនគិរីមានសក្តានុពលអំណោយផលដល់ការដាំដុះដំណាំពិសេសដំណាំកសិឧស្សាហកម្មនិងការចិញ្ចឹមសត្វសមិទ្ធផលសម្រេចបានសំខាន់ៗលើវិស័យកសិកម្មក្នុងឆ្នាំ2019រួមមាន1ការងារផលិតកម្មដំណាំអនុវត្តបានលើផ្ទៃដីសរុប 168,543 ហិកតាក្នុងនោះដំណាំស្រូវអនុវត្តបាន 26,727 ហិកតាស្មើនឹង 101.2% នៃផែនការដោយមានទិន្នផល 2,319 តោនក្នុង1ហិកតាកៅស៊ូគ្រួសារនិងកៅស៊ូឧស្សាហកម្មសរុប 65,937 ហិកតាមានផ្ទៃដីអាជីវកម្មជីជ័រចំនួន 41,188 ហិកតាដែលមានបរិមាណផលជាក្រែបប្រមាណ 34,79 តោនផ្ទៃដីដាំដុះស្វាយចន្ទីសរុប 39,784 ហិកតាមានផ្ទៃដីប្រមូលផលចំនួន 29,686 ហិកតាដោយមានទិន្នផលជាមធ្យម 0.539 តោនក្នុង1ហិកតាដំណាំម្រេចសរុប912ហិកតានិងមានផ្ទៃដីប្រមូលផលចំនួន611ហិកតាដោយមានទិន្នផល 2.03 តោនក្នុង1ហិកតាក្រៅពីនេះមានដំណាំរួមផ្សំនិងដំណាំឧស្សាហកម្មប្រចាំរដូវមានផ្ទៃដីសរុប 22,947 ហិកតាក្នុងនោះរួមមានដំណាំដំឡូងមីមានផ្ទៃដីសរុប 17,568 ហិកតាដោយមានទិន្នផលជាមធ្យម 19 តោនក្នុង1ហិកតាដំណាំសណ្ដែកសៀងសណ្ដែកបាយនិងសណ្ដែកដីសរុបមានផ្ទៃដីសរុបចំនួន 5,247 ហិកតាមានទិន្នផល 2.77 តោនទៅ 1.9 តោនក្នុង1ហិកតាដំណាំហូបផ្លែសរុប 12,236 ហិកតាក្នុងនោះចេកអំបូងលឿងដាំដោយក្រុមហ៊ុនវិនិយោគិនមកទល់ពេលនេះមានចំនួន 8,493 ហិកតាកំពុងប្រមូលផលលើផ្ទៃដីប្រមាណ 6,000 ហិកតាដោយមានបរិមាណជាង300តោនក្នុងមួយថ្ងៃប្រព័ន្ធស្រោចស្រពដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកលើវិស័យកសិកម្មនេះនៅក្នុងខេត្តមានមន្ទីរធនធានទឹកនិងឧតុនិយមដែលជាសេនាធិការឲ្យរដ្ឋបាលខេត្ត
មានភារកិច្ចរួមចំណែកយ៉ាងសំខាន់ក្នុងការដោះស្រាយនយោបាយទឹកជូនប្រជាកសិករតាមលក្ខណៈការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រនិងស្វែងរកប្រភពទឹកដែលនៅសេសសល់ហើយមានសក្តានុពលបំរើឲ្យការប្រើប្រាស់ប្រចាំថ្ងៃនិងការស្រោចស្រពលើដំណាំកសិកម្មគ្រប់ប្រភេទក៏ត្រឹមឆ្នាំ2019មន្ទីរបានខិតខំស្ថាបនានិងជួសជុលប្រព័ន្ធស្រោចស្រពដែលបច្ចុប្បន្នមានប្រឡាយចំនួន13ប្រព័ន្ធ ប្រវែងជិត3000ម៉ែត្រនិងមានលទ្ធភាពស្រោចស្រពលើផ្ទៃដីប្រមាណ2600ហិកតាអំពីការវិនិយោគវិស័យពាណិជ្ជកម្មនិងការងារបណ្ដុះបណ្ដាវិជ្ជាជីវៈនៅក្នុងខេត្តមានក្រុមហ៊ុនវិនិយោគដីសម្បត្តិសេដ្ឋកិច្ចដែលទទួលបានការអនុញ្ញាតពីរាជរដ្ឋាភិបាលមានចំនួន23ក្រុមហ៊ុនមានផ្ទៃដីសរុបចំនួន12,461ហិកតាបានអនុវត្តការដាំដុះចំនួន55,561ហិកតា ក្នុងនោះរួមមានកៅស៊ូ25,691ហិកតាស្វាយចន្ទី1,563ហិកតាចេកអំបូងលឿង9,493ហិកតាស្រកានាគ419ហិកតានិងប្រភេទឈើហូបផ្លែផ្សេងៗទៀតមានទុរេនតង្កែនមៀនក្រូចនិងម្នាស់ជាដើម ក្នុងឆ្នាំ2019នេះបានធ្វើការនាំចេញកសិផលទៅក្រៅប្រទេសមានប្រមាណសរុប 85,604 តោនទាំងអស់នេះគឺបាននាំចេញគិតជាទឹកប្រាក់ប្រមាណ 36,909,782 ដុល្លារជាមួយគ្នានេះនៅក្នុងខេត្តមានរោងចក្រកែច្នៃកៅស៊ូក្រែបចំនួន 7 ទីតាំងនិងសិប្បកម្មកៅស៊ូសន្លឹកមាន 9 ទីតាំង ហើយបរិមាណចកកស៊ូក្រែបមានប្រមាណជាបច្ចុប្បន្ន 3479 តោនក្នុងមួយឆ្នាំនិងរោងចក្រកែច្នៃដំឡូងមី 1 កំពុងកែច្នៃជាផលិតផលពាក់កណ្ដាលសម្រាប់ដើម្បីនាំចេញក្រុមហ៊ុនវិនិយោគរោងចក្រសហគ្រាសសិប្បកម្មអាជីវកម្មគ្រឹះស្ថានឯកជនក្នុងខេត្តសរុបចំនួន 230 បានដើរតួយ៉ាងសំខាន់ក្នុងការបង្កើតឱកាសការងារនិងកំពុងបានផ្ដល់ការងារដល់បុគ្គលិកកម្មករប្រមាណ 11,136 នាក់ នឹងមានអង្គការក្រៅរដ្ឋាភិបាលចំនួន 39 កំពុងប្រតិបត្តិការនៅក្នុងខេត្តក្នុងនោះមានមន្ត្រីការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈខេត្តបានយកចិត្តទុកដាក់ចុះជួបជាប្រចាំដើម្បីពិនិត្យលើការអនុវត្តនៅរាល់សរាចរណ៍សេចក្តីណែនាំលិខិតបទដ្ឋានគតិយុត្តនានាដែលរាជរដ្ឋាភិបាលក្រសួងស្ថាប័នពាក់ព័ន្ធបានដាក់ចេញក្នុងគោលដៅធានាបាននូវផលប្រយោជន៍និងអភិវឌ្ឍលក្ខណៈការងារកាន់តែប្រសើរឡើងជូនបងប្អូនបុគ្គលិកនិងកម្មករ ជាក់ស្ដែងនាពេលបច្ចុប្បន្នមានតម្រូវការកម្លាំងពលកម្មប្រមាណជាង 2,000 នាក់បន្ថែមទៀតលើវិស័យកសិកម្មនិងកសិឧស្សាហកម្មអំពីវិស័យទេសចរឆ្នាំកន្លងមកនេះខេត្តទទួលបានភ្ញៀវទេសចរសរុប 23,873 នាក់បើប្រៀបធៀបទៅនឹងឆ្នាំ 2018 គឺមានការកើនឡើងចំនួន 4.34% ក្នុងនោះមានភ្ញៀវទេសចរជាតិចំនួន 20,6682 នាក់ កើនឡើង 4.76% និងភ្ញៀវទេសចរអន្តរជាតិចំនួន 25,191 នាក់ កើនឡើង 1.1% រមណីយដ្ឋានទេសចរក្នុងខេត្តសរុបចំនួន 14 កន្លែង ក្នុងនេះរមណីយដ្ឋានធម្មជាតិចំនួន 12 កន្លែងនិងរមណីយដ្ឋានវប្បធម៌ធម្មជាតិចំនួន 2 កន្លែងរមណីយដ្ឋានទេសចរធម្មជាតិចំនួន 8 កន្លែងគ្រប់គ្រងដោយសហគមន៍ជនជាតិដើមភាគតិចសេវាកម្មស្នាក់នៅសរុបចំនួន 50 កន្លែង ស្មើនឹង 1,129 បន្ទប់ក្នុងនេះមានសន្តិការចំនួន 14 កន្លែងស្មើនឹង 625 បន្ទប់និងផ្ទះសំណាក់ចំនួន 34 កន្លែងស្មើនឹង 504 បន្ទប់មានភោជនីយដ្ឋានចំនួន 14 កន្លែងអាហារដ្ឋានចំនួន 25 កន្លែងនិងកន្លែងលក់វត្ថុអនុស្សាវរីយ៍សរុបចំនួន 19 កន្លែងអំពីការកសាងហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍជនបទក្នុងឆ្នាំកន្លងមកនេះ រដ្ឋបាលខេត្តបានខិតខំលើកគម្រោងអភិវឌ្ឍនានាដោយប្រើប្រាស់ថវិកាគុណប្រយោជន៍របស់ខេត្តក្នុងនោះមានជួសជុលស្ថាបនានិងពង្រីកផ្លូវប្រភេទ DBST ចំនួន 15 ខ្សែប្រវែង 7,337 ម៉ែត្រជួសជុលនិងស្ថាបនាផ្លូវក្រាលគ្រួសក្រហម 4 ខ្សែប្រវែង 23,339 ម៉ែត្រសាងសង់ស្ពានរៀបការ៉ូឡាចិញ្ចើមផ្លូវកប់លូរំដោះទឹកភ្លៀងសួនច្បារសាធារណៈរៀបចំបណ្ដាញភ្លើងបំភ្លឺសាធារណៈ ជួសជុលអគាររដ្ឋបាលសាងសង់សាលាឃុំចំនួន 11 អគារនិងការិយាល័យច្រកចេញចូលទៅមួយអគារនៅស្រុកគូនមុំ
រួមនឹងសមត្ថផលមួយចំនួនទៀតក្នុងគោលដៅលើកកម្ពស់សុខភាពសន្តិភាពសាធារណៈនិងរបៀបរៀបរយនឹងការផ្តល់សេវានៅក្នុងខេត្តគម្រោងប្រើប្រាស់ថវិកាមូលនិធិឃុំសង្កាត់ក្នុងឆ្នាំ2019មានប្រមាណជាង 4,784 លានរៀលបានចំណាយលើការងារសាងសង់ហេដ្ឋារចនាសម្ព័ន្ធជនបទក្នុងការជួសជុលស្ថាបនាផ្លូវក្នុងនោះមានផ្លូវបេតុងចំនួន13ខ្សែស្មើនឹងប្រមាណជាង 3,000 ម៉ែត្រស្ថាបនាផ្លូវលំគ្រោះក្រហម35ខ្សែមានប្រមាណជាង90គីឡូម៉ែត្រស្ពាន6កន្លែងលូ25កន្លែងរួមនឹងសមិទ្ធផលនានាជាច្រើនទៀតគម្រោងប្រើប្រាស់ថវិកាមូលនិធិក្រុងស្រុកមានចំនួន22គម្រោងមានទឹកប្រាក់ប្រមាណជាង 2,051 លានរៀលក្នុងនោះបានសាងសង់និងជួសជុលផ្លូវក្រាស់គ្រោះក្រហមចំនួន10ខ្សែស្មើនឹង25គីឡូម៉ែត្រផ្លូវបេតុង680ម៉ែត្រនិងសាងសង់លូស្ពានជួសជុលថែទាំហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតដែលបម្រើឲ្យប្រយោជន៍សាធារណៈគម្រោងប្រើប្រាស់ថវិកាមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបានធ្វើការស្ថាបនាទៅជាផ្លូវប្រភេទ DBST ប្រមាណជាង 110,000 ម៉ែត្រនិងផ្លូវគ្រួសក្រហមជាង7គីឡូម៉ែត្របានជួសជុលស្ពានចំនួន3កន្លែងក្រៅពីនេះមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបានធ្វើការថែទាំជាប្រចាំនៅផ្លូវជាតិផ្លូវខេត្តដែលរងការខូចខាតដោយទឹកភ្លៀងនិងកត្តាផ្សេងផ្សេងសរុបប្រមាណជាង293គីឡូម៉ែត្រនិងគម្រោងដែលប្រើប្រាស់ថវិការបស់មន្ទីរអភិវឌ្ឍន៍ជនបទខេត្តធ្វើការជួសជុលនិងថែទាំផ្លូវលំក្រាលគ្រោះក្រហមសរុបចំនួន8ខ្សែស្មើនឹងប្រមាណជិត100គីឡូម៉ែត្រថែទាំលក្ខណៈជាប្រចាំចំនួន5ខ្សែប្រមាណជាង70គីឡូម៉ែត្រនិងធ្វើការជួសជុលបន្ទាន់ពីខ្សែប្រវែងជិត6គីឡូម៉ែត្រអំពីវិស័យអប់រំយុវជននិងកីឡានៅទូទាំងខេត្តមានសាលារៀនសរុបចំនួន427សាលាធៀបជាមួយឆ្នាំ2018កើនឡើង11សាលាមានសិស្សសរុប 58,484 នាក់ក្នុងនោះរួមមានកម្រិតមត្តេយ្យសិក្សាមាន177សាលាកម្រិតបឋមសិក្សាមាន222សាលាកម្រិតមធ្យមសិក្សាមាន27សាលានិងមានសាកលវិទ្យាល័យឯកជនចំនួន2ដែលកំពុងបណ្ដុះបណ្ដាលសិស្សនិស្សិតនៅក្នុងខេត្តជាមួយគ្នានេះឆ្នាំ2019បានបង្កើតអនុវិទ្យាល័យថ្មី2កន្លែងនឹងដំឡើងកម្រិតពីអនុវិទ្យាល័យទៅជាវិទ្យាល័យចំនួន2កន្លែងបន្ថែមទៀតដើម្បីឆ្លើយតបនឹងការកាត់បន្ថយបានជាអតិបរមានៅអត្រាសិស្សបោះបង់ការសិក្សានៅកម្រិតថ្នាក់មធ្យមសិក្សាបឋមភូមិក្នុងដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឆ្នាំ2019កន្លងមកនេះជាលទ្ធផលបេក្ខជនប្រឡងជាប់សរុបចំនួន 1,717 នាក់ស្មើនឹង 93%នឹងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិមានបេក្ខជនប្រឡងជាប់សរុប765នាក់មានជនជាតិដើមភាគតិច266នាក់ស្មើនឹង 80% ទទួលបានចំណាត់ថ្នាក់និទេស A ចំនួន2នាក់និងនិទេស B ចំនួន7នាក់អំពីការផ្តល់សេវាសុខភាពសាធារណៈក្នុងខេត្តមានមន្ទីរពេទ្យបង្អែកចំនួន2មានគ្រែ192គ្រែមានមណ្ឌលសុខភាពចំនួន27មណ្ឌលមានបុគ្គលិកសរុបចំនួន434នាក់ក្នុងនោះរួមមានវេជ្ជបណ្ឌិតឯកទេស3នាក់វេជ្ជបណ្ឌិត32នាក់គ្រូពេទ្យមធ្យមចំនួន6នាក់ឱសថការី9នាក់គិលានុបដ្ឋាកមធ្យម120នាក់ឆ្មបមធ្យម69នាក់និងបុគ្គលិកផ្សេងៗចំនួន194នាក់សេវាសុខាភិបាលបានផ្តល់ការពិនិត្យនិងពិគ្រោះជំងឺខាងក្រៅសរុប 178,231 នាក់ប្រៀបធៀបនឹងឆ្នាំ2018មានការកើនឡើង 4.24% អ្នកជំងឺសរុបដែលបានមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តសរុបចំនួន 28,331 នាក់ប្រៀបធៀបនឹងឆ្នាំ2018កើនឡើង 48.8% ក្រៅពីនេះក្រុមគ្រូពេទ្យស្ម័គ្រចិត្តបានចុះពិនិត្យនិងព្យាបាលជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅតាមសហគមន៍ភូមិឃុំដើម្បីឲ្យពលរដ្ឋទទួលបានសុខភាពល្អនឹងជំរុញឲ្យពួកគាត់មកទទួលសេវាសុខាភិបាលនៅមជ្ឈមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពនិងមន្ទីរពេទ្យបង្អែកដែលនៅជិតផ្ទះពួកគាត់ព្រមទាំងផ្សារភ្ជាប់ជាមួយនឹងការផ្សព្វផ្សាយអំពីការអនាម័យក្នុងការរស់នៅផងដែរអំពីវិស័យរ៉ែនិងធម្មពលទឹកស្អាតនិងអនាម័យជនបទបច្ចុប្បន្នមានក្រុមហ៊ុនចំនួន2កំពុងអនុវត្តការសិក្សាស្វែងរុករករ៉ែលោហៈនៅក្នុងភូមិសាស្ត្រខេត្តរតនគិរីស្មើនឹង5អាជ្ញាប័ណ្ណមានប្រទេសកាណាដានិងវៀតណាមនិងអាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែ
សម្រាប់អាជីវកម្មរ៉ែមាសចំនួន1អាញាបានរបស់ប្រទេសឥណ្ឌាសម្រាប់វិស័យអកិសនីខេត្តបច្ចុប្បន្នមានប្រភពនិងកម្លាំងផលិតចំនួន3ប្រភពក្នុងនោះរួមមានផលិតដោយវារីអកិសនីផ្ទាល់ខ្លួនមានអនុភាព 1.26 មេហ្គាវ៉ាត់វារីអកិសនីអូជុំទិញថាមពល2ប្រទេសវៀតណាមមានអនុភាព12មេហ្គាវ៉ាត់និងប្រភពវារីអកិសនីសេសានក្រោម2មានអនុភាព12មេហ្គាវ៉ាត់បច្ចុប្បន្នប្រជាពលរដ្ឋដែលទទួលបានអកិសនីប្រើប្រាស់សរុប 19,592 ក្នុងផ្ទះតាមរយៈគោលនយោបាយក្នុងការជំរុញឲ្យគ្រប់ភូមិនៅជនបទមានអគិសនីប្រើប្រាស់នៅឆ្នាំ2025បច្ចុប្បន្នអង្គភាពអគិសនីខេត្តបានខិតខំតភ្ជាប់បណ្ដាញចូលដល់មូលដ្ឋានភូមិឃុំនៅតាមជនបទប្រមាណ168ភូមិក្នុងចំណោម243ភូមិនិងកំពុងអបបណ្ដាញចូលទៅតាមភូមិនៅគ្រប់មូលដ្ឋានទាំងអស់នៅក្នុងខេត្តសម្រាប់ការងារទឹកស្អាតនៅក្នុងខេត្តមានក្រុមហ៊ុនវិនិយោគនិងសេវាកម្មឯកជនចំនួន4ទីតាំងក្នុងក្រុងស្រុកចំនួន3ដែលមានអនុភាពផលិតទឹកស្អាត 1,292,190 មេត្រគីបក្នុង1ឆ្នាំសមត្ថភាពផលិតជាមធ្យម 3,540 មេត្រគីបក្នុង1ថ្ងៃហើយបានភ្ជាប់បណ្ដាញទឹកស្អាតសរុបចំនួន 6,205 ក្នុងផ្ទះអំពីការងាររៀបចំដែនដីនគររូបរាយកម្មសំរងនិងសុរិយោដីការងារចុះបញ្ជីដីលក្ខណៈជាប្រព័ន្ធគឺមន្ត្រីដែនដីបានបែងចែកក្រុមការងារជា3ក្រុមដើម្បីចុះវាស់វែងកំណត់ក្បាលដីដើម្បីរៀបចំចុះបញ្ជីនិងបានចេញវិញ្ញាបនបត្របានចំនួន6ភូមិស្មើនឹង 3,572 បានប្រកាសតំបន់វិនិច្ឆ័យ9ភូមិចែកវិញ្ញាបនបត្របានចំនួន 1,930 បានវាស់វែងកំណត់ព្រំបាន 6,332 ក្បាលដីបញ្ចប់ការបិទផ្សាយជាសាធារណៈចំនួន8ភូមិនិងប្រមូលទិន្នផលបានចំនួន 5,878 ក្បាលដីចុះបញ្ជីក្រុមហ៊ុនវិនិយោគជាលក្ខណៈឯកជនរបស់រដ្ឋសម្រាប់បាន19ក្រុមហ៊ុនចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចបានចំនួន21សហគមន៍ហើយបច្ចុប្បន្នខេត្តបានកសាងប្លង់គោលប្រើប្រាស់ដីបាន1ក្រុងវិស័យសំណង់គឺបច្ចុប្បន្ននៅទីរួមខេត្តនិងបណ្ដាទីប្រជុំជនស្រុកមួយចំនួនកំពុងមានការរីកចម្រើនខ្លាំងដែលប្រកាសទាំងនេះអាជ្ញាធរខេត្តតាមរយៈមន្ត្រីដែនដីជាសេនាធិការឲ្យរដ្ឋបាលខេត្តបានយកចិត្តទុកដាក់ខ្ពស់ចំពោះការត្រួតពិនិត្យការសាងសង់ក្នុងគោលដៅធានាបាននូវសុវត្ថិភាពបរិស្ថានព្រមទាំងរចនាប័ទ្មគុណភាពសំណង់និងសោភ័ណភាពផងដែរអំពីវិស័យបរិស្ថាននៅក្នុងខេត្តមានតំបន់ការពារធនធានធម្មជាតិចំនួន7តំបន់រួមមានអូសានជាតិវីរៈជ័យអូសានជាតិអូយ៉ាដាវអូសានជាតិវនសៃសៀងប៉ាងដែនជំរកសត្វព្រៃលំផាត់តំបន់ប្រើប្រាស់ច្រើនយ៉ាងបឹងយ៉ាឡោមតំបន់ការពារទេសភាពយ៉ាអោបនិងយ៉ាក្រានិងតំបន់ការពារទេសភាពបឹងលំកុដដែលមានផ្ទៃដីសរុប 893,591.35 ហិកតាតំបន់ទាំងនេះសុទ្ធសឹងតែជាតំបន់ដែលសម្បូរទៅដោយសម្បត្តិធម្មជាតិជីវៈចម្រុះគ្រប់ប្រភេទជាពិសេសប្រភេទសត្វព្រៃនិងសត្វកម្រដែលជិតផុតពូជនិងស្ថិតនៅក្នុងបញ្ជីងាយរងគ្រោះសក្តានុពលនេះបានបង្កើតជាអេកូទេសចរសម្រាប់បម្រើឲ្យផលប្រយោជន៍សហគមន៍នៅក្នុងខេត្តនិងបានបង្កើតសហគមន៍ការពារធនធានធម្មជាតិចំនួន10សហគមន៍ឯតាមការវិតម្លៃសភាពការរួមខាងលើនេះវាជាកត្តាចាំបាច់ដែលត្រូវបន្តយកចិត្តទុកដាក់ខ្ពស់ចំពោះមុខរបស់អាជ្ញាធរខេត្តក្នុងការងារប្រយុទ្ធនឹងជំងឺ COVID-19 ដើម្បីបង្ការកុំឲ្យកើតមានឡើងនៅរលកចម្លងទី2និងការចម្លងដល់សហគមន៍នឹងផ្ដោតលើបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈបញ្ហាគ្រឿងញៀនគ្រោះថ្នាក់ចរាចរណ៍បញ្ហាចោរកម្មបទល្មើសធនធានធម្មជាតិបញ្ហាបរិស្ថានសង្គមអនាម័យក្នុងទីប្រជុំជនការផ្ដល់សេវាសាធារណៈការកសាងហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍សម្រាប់ការដឹកជញ្ជូនការជំរុញក្រុមហ៊ុនវិនិយោគកែច្នៃដើម្បីនាំចេញរតនគិរីដែនដីអីសានទឹកដីភិមានប្រៀបបានឋានសួគ៌